ព្រះខណ្ឌរាជស្វាយរៀងនឹងប្រើប្រាស់ទីលានបាល់ទាត់នៃពហុកីឡដ្ឋានជាតិឬស្តាតអូឡាំពិកជាទឹកដីសម្រាប់ការប្រកួត AAF Club Championship 2024-2025 ពោលទាំងវគ្គជម្រុះទៅតែម្ដង We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកក្រោយចប់ការចាប់គូនៅព្រឹកថ្ងៃប្រហ័សទី9ខែឧសភាឆ្នាំ2024នៅប្រទេសវៀតណាមព្រះខណ្ឌរាជស្វាយរៀងត្រូវប៉ះក្រុមយ៉ាង Elephant របស់ឡាវក្នុងវគ្គ Playoff ពានរង្វាន់ AAF Club Championship ការប្រកួតធ្វើឡើងពីរជើងដែលជើងទី1នៅឡាវថ្ងៃទី17ខែកក្កដានិងជើងទី2ថ្ងៃទី24ខែកក្កដានៅរាជធានីភ្នំពេញមួយគូទៀតនៃវគ្គ Playoff ដូចគ្នាគឺក្រុមជើងឯកប៊្រុយណេ Kasuka FC ត្រូវប៉ះក្រុមជើងឯកមីយ៉ាន់ម៉ា Shan United ក្រុមឈ្នះវគ្គ Playoff នឹងចូលទៅ Pool A ដែលមាន BG បឋមរបស់ថៃក្រុមម៉ាឡេស៊ី Terengganu PSM Makassar របស់ឥណ្ឌូនេស៊ីនិងក្រុមវៀតណាម Dong A Thanh Pha ចំណែក Pool B មាន Buriram United Kuala Lumpur City Kong An Hanoi Borneo Kaya Eloloy និង Lion City Seller We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAMI Sport ដើម្បីកីឡា